អរគុណព្រះអង្គសម្រាប់ទីមួយអរគុណព្រះអង្គដែលព្រះអង្គប្រោសខ្ញុំឲ្យជាពីជំងឺតែពិតដូចយើងអត់នឹកស្មានថាខ្លួនឯងដល់ការជំនំម្លឹងណាហើយព្រោះអីពីខែមុននេះខ្ញុំមិនទៅប្រជុំម៉ាឡេស៊ីហើយទៅដល់គេនាំទៅទស្សនកិច្ចប្រចាំមណ្ឌលជាបាលមហារីកធំគេបរិស័ទនៅម៉ាឡេស៊ីណាហើយដូចរូបអស្ចារ្យណាស់ដូចកន្លែងគេព្យាបាលអត់ដែលគិតថាខ្លួនឯងមានជំងឺចឹងណាហើយបើដឹងថាបើគិតបើដឹងពីមុនចូលដល់បាត់ហើយតែអរគុណបងដែលបងដាស់គឺថាខ្លួនឯងបាត់ជើងខ្លួនឯងចេះតែមើលប្រពន្ធតិចមើលកុំចេះតែបាត់ជើងហើយបើយើងធ្វើមកយើងមិនចង់មើលទេគឺខ្ញុំនិយាយថាខ្ញុំពេលបាត់ជើងខ្ញុំគិតចិត្តចុចទឹកពីរបីដងមិនជិះចំយើងធ្វើមកចឹងអឺបងម៉ែបើសិនជាយើងអាយុច្រើនហើយយើងអាសាឆែកមើលបើសិនជាមានជាមានអីយើងគួរចាប់អារម្មណ៍ហើយនឹងបើល្អអាយុ40ឡើងទៅយើងគួរតែទៅឆែកមើលទៅបើកាលណាមានដោះសាច់អីគេចាប់យកភ្លាមភ្លាមបាទមុនព្រោះអានឹងស្មាត់តែភ័យស្មាត់តែឈឺដែរអូអត់ឈឺទេគេចាក់សរោមជើងហើយគេរកអត់ដល់3ផង1 2ផ្លឹងមកហើយបាទដល់ហើយដឹងដល់ហើយបានពេទ្យដាស់ព្រោះដល់ដាក់ខាងស្រន់ដេកលក់ស្រួលណាបងប្អូនអត់ដែរដេកលក់ដាក់សាក់មើលដេកលក់ស្រួលមែនតើអូយសោះផ្សេងទៀតគឺដេកឡើងផ្លឹងហ្មងដល់ពេលពេទ្យដាស់បងងើបងើបហើយបាត់ទៅហើយដល់ពេលគេវះកាត់សួរទៀតអត់មានឈឺបន្តិចអ្នកខ្លះគេសួរខ្ញុំថាស្មានតែខ្ញុំទៅវះកាត់នៅស្រុកក្រៅអញ្ចឹងណាគាត់យើងយើងវះកាត់ស្រុកខ្មែរទេហ្នឹងពេទ្យឯកជនតែក៏មិនថ្លៃបានដែរគេសួរពេទ្យឯគីបនៅពេទ្យអេអនហ្នឹងចឹងហើយវះកាត់ហើយសូម្បីតែប៉ារ៉ាមកគាត់គេឲ្យយើងខុសផងងឈឺផងបាទអញ្ចឹងក៏សូមកុំភ័យខ្លាចយើងទៅឆែកទៅបាទហើយទី2តកតងនឹងយើងជីវិតពេលខ្លះយើងគិតថាយើងមិនដឹងជារអីឲ្យវាចំណេញឬក៏យើងនឹងថាការងារយើងយ៉ាងម៉េចឬក៏យើងដឹងថាយើងអត់ដឹងធ្វើយ៉ាងម៉េចទេអញ្ចឹមកូនឬក៏ដោះស្រាយឬបញ្ហាវិបត្តិបំណុលឬក៏ផ្សេងផ្សេងខ្ញុំលើកទឹកចិត្តយើងមានគួរតែស្ដាប់តាមព្រះអង្គហើយបម្រើព្រះអង្គទៅមិនរយៈពេល2 3ឆ្នាំមុនខ្ញុំថែអាសានិយាយឲ្យមានមានអ្នករកស៊ីម្នាក់ហ្នឹងដែលខ្ញុំតែងតែជួយពាក់គេ2លានដុល្លារណា2លានដុល្លារដល់ពេលខ្ញុំខ្ញុំជួយគាត់បានរយៈលើចិត្តគាត់ឲ្យគាត់ស្រឡាញ់បងហើយបម្រើបងឲ្យគាត់ទៅណាខ្ញុំទៅ mission ខេត្តណាគុំណាគឺគាត់ទៅជាមួយរហូតទៅបោះតង់4 5ដងជាមួយគ្នារហូតហើយដល់ពេលជីវិតគាត់បងបានដោះគាត់ដោះដល់ឡើងចិត្តអស់លេងហើយដល់ពេលឥឡូវមកថ្មីថ្មីនេះធ្លាក់គ្រាប់ទៀតប៉ុន្តែខ្ញុំចាប់អារម្មណ៍ចាប់អារម្មណ៍ថានៅមួយរយៈហ្នឹងគាត់អត់ដែលចង់ mission ជាមួយយើងទេទេគាត់ឡៃរវល់កន្លែងខ្វល់ដល់ពេលដែលគាត់ចេញឆ្ងាយពីបេសកកម្មទៅគ្រួសារគាត់គឺលឺតែឆ្លោះគ្នាលឺដល់តែគ្រូបង្រៀនតាមលួងរហូតគាត់មិននៅវិទ្យាយើងនៅវិទ្យាផ្សេងណាចឹងគ្រូបង្រៀនគាត់រវល់ចាស់ទុំជាងគាត់គាត់រវល់ឲ្យរឿងដោះស្រាយគាត់ហើយបញ្ហាមុខរបរគាត់កាន់តែស្មុគស្មាញហើយមុនមកជួបខ្ញុំទៀតលោកគ្រូខ្ញុំចង់ខ្ចីធនាគារ100000ដុល្លារទៀតថាបាយធ្វើបានហើយនៅមុនច្រើនដងហើយតាខ្ញុំពីមុនគាត់សុំឲ្យគាត់ខ្ចីបាន200,000ដុល្លារដល់ពេលខ្ចីបាន200,000ដុល្លារចាយបានតែ3ខែអស់លុយនឹងទៀតបាត់ហើយណាចឹងបានគាត់ខ្ចីជួយខ្ញុំលើកទី2ថាខាងខ្ចីថាបើជុំខ្ចីទៅចឹងគាត់ថាទុកចិត្តព្រះអង្គសម្រាប់ព្រះអង្គទៅគឺព្រះអង្គដោះគាត់ឲ្យរួចមកធ្លាប់លក់អត់អាចសមមួយថ្ងៃលក់បាន5000ដុល្លារ3000ដុល្លារលក់បានល្អឡើងវិញតែដល់ពេលមួយឆ្នាំចុងក្រោយនេះដូចខ្ញុំបានជួបគាត់ហើយគាត់ក៏ទៅបានចុះ mission មួយយើងទៀតឥឡូវហ្នឹងចាប់ដើមបញ្ហាធំមកទៀតហើយចឹងបានលើកចិត្តលើកចិត្តគាត់ថាថ្ងៃគិតច្រើនពេកយើងបំរើព្រះអង្គទៅព្រះអង្គនឹងប្រទានពរព្រះអង្គនឹងរៀបចំឲ្យយើងហើយឥឡូវដូចលឺទៅហោនោះចលៈនោះទីចឹងណាឥឡូវឲ្យតែចុះ mission គឺថ្ងៃរវល់បំផុតអឺម្នាក់បងប្អូនមិនដែលខ្ញុំនិយាយមិញហ្នឹងណាឲ្យតែថ្ងៃចុះបេសកកម្មណាគឺអញញ៉ែអញញ៉ៃបញ្ហាបំចាស់បំណុលក៏ខលមកស្អីក៏ខលមកម្ចាស់បំណុលហ្មង ខ្ញុំចាំណុលទេ បាទ គេកំង ក៏ពិបាកហ្មងតែពេលនោះគាត់សស៊ូមួយព្រះអង្គព្រះអង្គចិត្តតែប្រទានពរគាត់ដោះឲ្យរួចរហូតដល់មកហើយធនាគារ ABA ដែលគាត់ពាក់នោះក៏ចិត្តតែសម្រួលសម្រួលសម្រួលឲ្យគាត់គាត់ត្រូវគាត់ត្រូវសងមួយខែ6000ដុល្លារចុងបញ្ចប់ស្នើបានមួយខែសងតែប្រហែល1000ជាងណា2000ហ្នឹងអញ្ចឹងចឹងគេយោគយល់ច្រើនណាហើយចិត្តតស៊ូចឹងអឺដូចគេលាក់ចឹងអត់តែចុះ mission រវល់ឥឡូវបានសាខាណាជីកអីគេអឺ ចំការ អឺចំបោះញ៉ាំមកវិធីចំការហើយបោះកាត់មេឃឯណាទៀត វិញ អូសាហាវមែនទេណា វ៉ាវ ចឹងបងប្អូនមើលមកគាត់ហើយគាត់នាយិកាណាបាទរយៈទីគាត់ឡើងអុកញ៉ានឹងនិយាយរកយើងអត់ទេណាមើលហើយរកខានហើយបាទ អបហប់អបហ អត់ទេបងបងលើកយើងឡើងទោះបីជាយើងចំណេចក៏ដោយទោះបីយើងមិនចេះដឹងក៏យើងមិនប្រកែដូចគួរលេខនិយាយថា បោះបោះបោះដុំឲ្យផ្សារទៅទាំងអស់ហ្នឹងហើយតតែយើងចុះបញ្ជីគេពណ៌កកអី ចុះផង ចុះបផល ហើយចុះមកផងឯងជួយកំផង បាទគេចុះបញ្ជីចុះអីមានបតង់មានអីមានតែក្រុមហ៊ុនហ្នឹងហើយគាត់មានក្រុមហ៊ុនអីណាអត់តែលីងហ្មងណាតែដោយសារប្រគុណព្រះអង្គហ្នឹងអញ្ចឹងបានជីវិតយើងទុកចិត្តព្រះអង្គព្រះអង្គជាអ្នករៀបចំផ្លូវហើយព្រះអង្គធ្វើឲ្យយើងទៅជាអ្នកមានធូធាជារឿងស្រួលបំផុតទេតែណាស់តែយើងពិបាកជឿតែព្រះអង្គធ្វើព្រះអង្គលើកគឺងាយស្រួលមែនតើអញ្ចឹង មែន សូមឲ្យទុកចិត្តព្រះអង្គព្រោះព្រះអង្គយើងអស្ចារ្យណាស់ហើយខ្ញុំក៏ដូចមានគិតចឹងពេលខ្លះខ្ញុំពេលមុនខ្ញុំខ្លាចចង់បម្រើព្រះអង្គដើម្បីនាំដំណឹងល្អហ្នឹងធ្វើម៉េចឲ្យស្រួលពិបាកសុំច្បាប់រហូតដល់ចង់គេបបួលចូលធ្វើអាដាមនោះពីរដងដែរនៅតាមក្រសួងនេះគេហៅទៅគេឃើញយើងគេចង់ឲ្យយើងចូលឥឡូវអត់តែចុះជាមួយនឹងក្រុមអាដាមណាក្រុមអាដាមនោះចង់តែអូសយើងចូលទេតែថាខ្ញុំដូចអត់ចាប់អារម្មណ៍ទេណាហើយយើងគិតថាវិធីសាស្ត្ររបស់យើងត្រូវតែចឹងប៉ុន្តែដល់ពេលព្រះអង្គទេព្រះអង្គរៀបចំ កន្លងឲ្យយើងធ្វើបេសកកម្មយ៉ាងស្រួលមកតាមរយៈពីមុនអាដាមហ៊ុនម៉ាណីហើយអ្នកដែលជួយខ្ញុំនឹងគឺបងនឹងមួយគាត់ជាធម្មតាដល់ឥឡូវគាត់ឡើងខ្លាយជាដូចជាអភិបាលរងក្រុងនៅកំពង់ស្ពឺហើយគាត់ជួយខ្ញុំមួយរយៈប៉ុន្តែលើកក្រោយនេះមានបងមួយនឹងគាត់ជួយយើងបេសកកម្មយើងរហូតប៉ុន្តែគាត់អត់ជឿបងទេណាហើយគាត់នឹងធម្មតាទេដល់ឥឡូវគាត់ឡើងទៅជារដ្ឋលេខាធិការក្រសួងដែនដីបាទហើយឡើយជំនួយការហើយឃើញអាទិត្យមុនបងបងនេះស្គាល់ច្បាស់ហើយអាទិត្យមុនឃើញទៅប្រជុំនៅអង្គការសហជីវជាតិទៀតណាបាទអញ្ចឹងគឺព្រះអង្គលើកឡើងហ្មងទៅឲ្យតែព្រះអង្គថាម៉េចចាំមិនលើកចាំព្រះបន្ទូលណាណាឲ្យទឹកតិចតែមួយការដល់កូនព្រះអង្គនៅនោះអត់បាត់ពយអញ្ចឹងព្រះអង្គចង់និយាយថាអ្នកមិនជឿព្រះអង្គណាឲ្យតែធ្វើល្អឲ្យតែជួយដល់ទីបរិស័ទគឺកូនព្រះអង្គណាម្នាក់នៅនោះអត់បាត់ពរមែនណាអញ្ចឹងព្រះអង្គលើកគាត់ឡើងមែនតើតាំងពីធម្មតារហូតបែរជារដ្ឋលេខាធិការខ្លាយទៅជាអេគាត់គឺការនេះគាត់ច្រើនឥឡូវគឺថាតំដោះស្រាយតំណោះពុកពុកគឺគាត់ហ្មងទៅដីធ្លីអញ្ចឹងអឺដូចគ្នាបងប្អូនទាំងគ្នាយើងជីវិតយើងចុងក្រោយនេះអឺយើងមិនដឹងថាយើងស្លាប់ឯណាមិនដឹងថាយើងឈឺអីយើងមិនដឹងថាផែលោកលោកីនេះយើងមិនដឹងថាจะត្រៀមកាត់ឡើងកន្លែងណាទៀតហើយឬក៏មានបញ្ហាទេណាអញ្ចឹងយើងទុកចិត្តមានជីវិតតនយើងនៅមានជីវិតយើងខំបម្រើព្រះអង្គហើយព្រះអង្គទេអ្នកគិតគូរអ្នកដែលត្រៀមពរឲ្យយើងបាទអញ្ចឹងសូមឲ្យលើកទឹកចិត្តខិតខំបម្រើព្រះអង្គអាមែន មែន មែន ចាំមើលចាំមើលទៅឲ្យព្រះអង្គពរព្រះអង្គធ្វើមិនដូចទៅឡានឡានគីនោះមានអ្នកលក់ដីឡូដីឡូលក់លក់តែល្វែងបាទឲ្យតែគាត់ចុះទៅបេសកកម្មមកវិញបានតែមុនបានទៅកពតមកវិញបានផ្ទះវិឡាភ្លុះណាមួយទៀតណាបាទអញ្ចឹងអឺព្រះអង្គអស្ចារ្យមែនតើណាចឹងយើងទៅចិត្តព្រះអង្គដូចនៅកាពីមកកោះកាពីមកកោះខ្ញុំបើកាពីមួយមើល 11 29 30